សួស្តីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ចំណេះដឹងប្រចាំថ្ងៃរបស់ Admin ហើយថ្ងៃនេះផងដែរ Admin នឹងលើកយកចំណេះដឹងខ្លីៗមកជម្រាបជូនដូចតទៅ5ចំណេះដឹងខ្លីៗអំពីចិត្តវិទ្យាមនុស្ស 1. មនុស្សចូលចិត្តអ្នកដែលស្ដាប់ខ្លួនតាមការសិក្សាមនុស្សមានអារម្មណ៍ល្អនិងជឿទុកចិត្តលើអ្នកដែលស្ដាប់ដោយយកចិត្តទុកដាក់ជាងអ្នកនិយាយច្រើន 2. ស្នាមញញឹមអាចបន្លំខួរក្បាលពេលអ្នកញញឹមទោះបីជាមិនសប្បាយពិតក៏ខួរក្បាលអាចបញ្ចេញសារធាតុធ្វើឲ្យអារម្មណ៍ល្អឡើងវិញបាន 3. គេងមិនគ្រប់ធ្វើឲ្យអារម្មណ៍អវិជ្ជមានខ្លាំងការគេងតិចធ្វើឲ្យមនុស្សងាយខឹងងាយសោកសាយនិងសម្រេចចិត្តខុសៗ 4. មនុស្សវាយតម្លៃអ្នកក្នុង7វិនាទីដំបូង First impression កើតឡើងលឿនណាស់ហើយពិបាកប្ដូរវិញ 5. ខួរក្បាលចូលចិត្តអ្វីដែលធ្លាប់ឃើញញឹកញាប់នេះហៅថា mere exposure effect យើងមានទំនោរចូលចិត្តអ្វីដែលយើងឃើញញឹកញាប់ទោះមិនដឹងខ្លួនក៏ដោយ